ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនពីរបៀបធ្វើសម្លម្ជូរគ្រឿងសាច់មាន់ចាហើយគ្រឿងផ្សំរបស់វានេះគឺមានគ្រឿងបុកចាមានដូចជាគល់លក្រីលក្រូចម្ទេសរំដេងខ្ទឹមសហើយសាច់មាន់ហើយនឹងប្រហុកចិញ្ច្រាំចាហើយបន្លែរបស់វាគឺមានតែត្រកួនហើយនឹងស្លឹកម្រះព្រៅចាអញ្ចឹងខ្ញុំនឹងយកគ្រឿងហាន់ទាំងអស់ហើយបុកចូលគ្នាតែខ្ញុំអត់បុកស្លឹកក្រូចចូលទេបងប្អូនដោយសារខ្ញុំបុកស្លឹកក្រូចរដងវាអត់ម៉ត់អញ្ចឹងបងប្អូនអញ្ចឹងខ្ញុំដាក់វានៅខាងក្រៅរំលីងជាមួយគ្នាតែម្ដងចាហើយយើងហាន់គ្រឿងទាំងអស់ហើយដាក់នៅក្នុងត្បាល់យើងបុកទាំងអស់ចូលគ្នាឲ្យម៉ត់តែម្ដងបន្ទាប់ពីបុកគ្រឿងយើងបានម៉ត់ហើយគឺយើងដាក់ឆ្នាំងហើយដាក់ប្រេងឆាបន្តិចដើម្បីរំលីងគ្រឿងរបស់យើងនឹងប្រហុកចិញ្ច្រាំហ្នឹងអញ្ចឹងយើងរំលីងវារហូតដល់ឡើងជ្រុលបន្តិចទៅយើងដាក់ប្រហុកចូលលាយជាមួយគ្នាចាបន្ទាប់មកយើងដាក់ស្លឹកក្រូចហើយរំលីងជាមួយគ្នាឲ្យឡើងឈ្ងុយល្អហើយចាំយើងដាក់សាច់មាន់របស់យើងចូលចាអញ្ចឹងយើងដាក់សាច់មាន់យើងចូលហើយយើងឆាវាជាមួយនឹងគ្រឿងហ្នឹងឲ្យចូលសព្វជាតិជាមួយគ្នាបានល្អហើយយើងចាប់ផ្ដើមដាក់គ្រឿងផ្សំយើងចូលខ្ញុំដាក់ទឹកត្រីប៊ីចេងស្ករអំបិលបន្តិចម្សៅស៊ុបខ្នុរចាដាក់ទាំងអស់ចូលហើយយើងកូរច្របល់វាឲ្យចូលជាតិគ្នាល្អចាបន្ទាប់ពីនេះហើយយើងដាក់ទឹកអំបិលទុំបងប្អូនចាយើងដាក់ទឹកអំបិលទុំចូលបន្ទាប់ពីឆាចូលជាតិសពហើយយើងចាក់ទឹកវាចូលបានល្មមលិចសាច់និងដាក់បន្លែរបស់យើងបងប្អូនចាបងប្អូនអាចដាក់តិចក៏បានតាមចំណូលចិត្តប៉ុន្តែខ្ញុំដាក់រៀងច្រើនបន្តិចដោយសារកូនខ្ញុំគាត់ចូលចិត្តទឹកស្រូបបាយអញ្ចឹងខ្ញុំដាក់ទឹករៀងច្រើនបន្តិចចានេះវាស្លពុះល្អមែនតើបងប្អូនចាយើងដាក់វាឲ្យពុះនៅនឹងមួយឆ្អិនសាច់ល្អហើយចាំយើងដាក់បន្លែយើងភ្លក់មើលសិនបងប្អូនភ្លក់មើលវារសជាតិល្មមតាមដែលបងប្អូនចូលចិត្តជូរអីល្មមហើយចាំយើងដាក់បន្លែចូលដាក់ត្រកួនយើងហើយនឹងស្លឹកម្រះព្រៅយើងបងប្អូនចាចាអញ្ចឹងឃើញថាស្លយើងល្មមហើយខ្ញុំដាក់
តកួនហើយនឹងម្រះត្រូវចូលហើយគឺបិទភ្លើងតែម្ដងបងប្អូនយើងអត់បើកភ្លើងតិចទេខ្លាចតកួនវាទៅជាពណ៌កម្ៅអត់ស្អាតណាចាអញ្ចឹងរួចរាល់ហើយបងប្អូនសឡរបស់យើងហ្នឹងគឺរួចរាល់ហើយអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់បើមានកំហុសឆ្គងកន្លែងណាសូមខន្តីអភ័យទោសផងអរគុណបងប្អូនជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត